សួស្តីឥឡូវយើងធ្វើដំណើរចូលទៅក្នុងអង្គការសហប្រជាជាតិOK បងលើកទីម៉ានបងបងមកនេះបង បី4ដងហើយ បីមុនបងបាទខ្ញុំលើកទី1ឥឡូវនេះយើងមកដល់ហើយយើងជុំគ្នាខាងក្រៅបាទបាទសួស្តីឥឡូវនេះយើងចូលមកដល់ខាងក្នុងហើយបាទនៅអង្គការសហប្រជាជាតិបាទសួស្តីអឺឥឡូវនេះនឹងចូលដល់ខាងក្នុងឥឡូវទៅទៀតយើងជួបយើងចូលទៅខាងក្នុងតែយ៉ាងបាទងឹតអីវ៉ាន់នេះមីងគ្រប់អស់ហើយចេញអស់ណាOK នឹងលើកទីម៉ាននេះចូលហើយ លើកទី1លើមុនមកដែរតែបានចូល លើក សារគេ លើក បិទ ដូចគ្នាណោះ សារគេបិទយកមកអត់ទាន់មក បាទខាងក្រោយនេះគឺជាកណ្ដុងភ្លើងគួយកណ្ដុងដូចនៅស្រុកយើងដែរនៅគួតស្ពានជួយចវាយើងហ្នឹងដូចគ្នានៅបរិវេណអង្គការសហប្រជាជាតិតិចនេះយើងចូលទៅខាងក្នុងលើបាទ OK សួស្តីឥឡូវពួកយើងឆែកយកកាតទីរាល់ហើយឥឡូវនេះយើងចាប់ បាទឥឡូវយើងខ្ញុំបានចូលមកដល់ក្នុងស្នាក់ការក្នុងបរិវេណរបស់អង្គការសហប្រជាជាតិហើយគឺក្រោយខ្ញុំយើងចូលថតរូបទុកប៉ាសពតនៅទីនេះហើយទៅហើយយើងចូលចាំកាតពាក់នៅទីនេះហើយដើម្បីយើងដើរមើលនៅក្នុងនោះមានកន្លែងប្រជុំមួយមានកន្លែងច្រើនផ្នែកហើយគេបើកឲ្យជាសាសន៍ដទៃដែលគេចង់មកលេងទីនេះនេះគេកន្លែងបរិយារបស់អង្គការសហប្រជាជាតិដូច្នេះអឺទីនេះយើងមានទូតរបស់យើងហើយជាកិត្តិយសដែលមន្ត្រីការទូតរបស់យើងលោកបានផ្ដល់ការគ្រប់គ្រងហើយផ្ដល់ការស្វាគមន៍ដែលគាត់បានអញ្ជើញមន្ត្រីការទូតបីនាក់ដើម្បីមកជួយរៀបចំអឺយើងខ្ញុំដើម្បីក្នុងម្នាក់ការទូតម្នាក់អាចធានាបាន5នាក់ដូច្នេះខាងមន្ត្រីការទូតរបស់យើង3នាក់មកជួយធានាពួកខ្ញុំដើម្បីបានចូលមកនេះអរគុណណាស់មែនទែនជាមោទនភាពដែរដែលខ្ញុំខ្មែរហើយមកដល់ទីនេះមានមន្ត្រីការទូតរបស់យើងលោកបានស្វាគមន៍រាក់តែមែនទែនហើយបានជួយគ្រប់បែបយ៉ាងដើម្បីយើងខ្ញុំអាចចូលមើលអ្វីអ្វីនៅក្នុងបរិយាអង្គការសហប្រជាជាតិនេះបាទសូមអរគុណ ទៀតនេះយើងធ្វើដំណើរទៅមុខទៀត បាទ បាទនេះគឺជាកាតដែលយើងចូលទៅក្នុងការសហប្រជាជាតិយើងទទួលបានហើយឥឡូវនេះយើងធ្វើដំណើរចូលទៅក្នុងរបស់គ្នានេះគឺជា sample មកកាត់ការសហប្រជាជាតិមួយបរិវេណរបស់គេបាទហើយឥឡូវនេះខ្ញុំចុះមកខាងក្រោមអត់ជើងនេះបរិវេណខាងក្រោមអឺគឺគណិតកងទៀនរបស់គេបាទឥឡូវនេះយើងចម្លើមធូរហើយបាទហើយអឺដើរធូរនៅក្នុងការសហប្រជាជាតិបាទ OK ជំរាបអរគុណណា ជាជា organ មួយក្នុងចំណោម6អញ្ចឹងនេះ5នៅ11បាទតែកន្លែងដែលសំខាន់ហើយយើងបានមើលដល់ទៅវាមានតែកន្លែងពីសកន្លែងដែលគួរតែមាន បាទនេះគឺជារូបភាពអតីតអង្គការសហប្រជាជាតិមានអាស៊ីយើងមួយដែរគាត់ទៅជួយជាតិភូមាបាទនេះសិតថាបុគ្គលបីល្បីដែលខ្ញុំតន់ណាសម័យកាលខ្ញុំតន់បាទទីជួយជាតិកូរ៉េសេសេបាទនេះខ្ញុំបានបន្តហើយនៅក្នុងអង្គការសហប្រជាជាតិឥឡូវនៅខាងក្រោយនេះគេកំពុងតែប្រជុំបាទប្រជុំតែខ្ញុំនៅនៅខាងលើបាទនេះខ្ញុំបានដើរបន្តទៀតហើយយើងដើរជុំវិញបរិវេណដែលអង្គការសហប្រជាជាតិគាត់ឡើងជាធួដើម្បីឲ្យបងប្អូនជាគាត់អាចចូលបានបាទនេះគឺបានដើរទៅបន្តទៀតហើយនេះនេះគឺជារូបថតអង្គការសហប្រជាជាតិដិតមកស្លឹកស្លឹកបាទតាំងពីរូបនៅក្នុងសខ្មៅបាទហើយនឹងការសាងសង់នេះមានទាំងអស់ក្នុងបរិវេណនេះហើយនេះគឺជាទង់ជ័យសមាជិកអង្គការសហប្រជាជាតិឥឡូវកន្លែងនោះគាត់តែពីទង់ជ័យខ្មែរយើងអត់ដែរតែច្រើនណាស់បងប្អូនមិនតាន់ទេព្រោះយើងគៀកមកដើរទៅមុខទៀតណាបាទហើយហ្នឹងអត់ នេះលើកទី1អស់គ្នាយើងចូលក្នុងមក លើកទី1របស់គ្នាមក3ដងទៅមកចូលនេះដំបូងបំផុតទៅបាទក្នុងឆាកជីវិត ឥឡូវយើងបន្តដល់មុខទៀតណា ហើយយើងដើរទៅបន្ទប់ UNSC គេហៅកិច្ចបន្ទប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបាទជាលើកដំបូងដែលយើងបានទៅឃើញនិងឃើញនៅពេលតិចនេះសូមអរគុណ បាទគឺថាអ៊ូអរបៀបនៅក្នុងនេះគឺមានភ្ញៀវទេសចរជាតិអន្តរជាតិបងពីខាងគឺមកច្រើនហើយក្នុងនោះក៏មានខ្ញុំដែរគឺច្រើនអ៊ូអនៅក្នុងទីស្នាក់ការអង្គការសហប្រជាជាតិបាទ OK ទីទៀតមកទៅបន្តទៀតខាងក្រោយនេះគឺយើងសំណាក់ប្រសអង្គរវត្តយើងនៅទីស្នាក់ការអង្គការសហប្រជាជាតិជ័យខ្មែរយើងនៅអង្គការសហប្រជាជាតិបាទហើយបាទឥឡូវនេះខ្ញុំមកដល់បន្ទប់ប្រជុំក្រុមអង្គការសន្តិសុខបាទ OK ទីទៀតនេះគេចិត្តដល់ម៉ោងប្រជុំហើយអញ្ចឹងយើងចូលមើលហើយមានចូលមើលគេបើកជាលក្ខណៈធួណាមកមើលបាទយើងចូលបានត្រឹមត្រឹមអីឈឿនទេខាងក្រុមនេះគឺគេបិទឲ្យពួកគេឆែកសុខភាពណាបាទ OK អញ្ចឹងណាប្រជុំម៉ោង3ម៉ោង3បាទ3អាសៀនហ្នឹងយើងយើងចូលមើលហើយ OK ទៀតទៀតយើងទៅមើលបន្ទប់ផ្សេងទៀតបាទ OK សួស្តីឥឡូវនេះខ្ញុំមកដល់បន្ទប់ប្រជុំអង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខឥឡូវនេះគឺកំពុងតែរៀបបន្ទប់ប្រជុំម៉ោង3នេះហើយអញ្ចឹងយើងមកឈរនេះឈរបាននៅត្រឹមនេះឡើយទេមុនហ្នឹងយើងត្រូវចូលតាមទ្វារខាងនោះតែគេបិទគេឲ្យយើងចូលណាយើងយើងចូលពីលើវិញបាទហើយនេះគឺជាលើកទី1របស់ទីនេះគឺដើរបានសពគ្រប់ហើយបន្ទាប់ពីយើងចេញពីនេះទៅយើងដើរបន្តទៀតបាទស្ដាយ ចាំអត់ សភៅនៅក្នុងនេះច្រើនហើយមានរូបមើលទៅសភៅនេះណារបស់កម្ពុជា No, just a របស់ Yeah, we travel. We want to look at No, I was thinking. Yeah. The mission has to be. We want បាទមិននឹងឃ្លានពេកថតញ៉ាំបានថតមុនណាឥឡូវអស់ហើយអស់ម្នាក់មួយអឺតាំងវិចម្នាក់មួយទឹកនៅអង្គការប្រជាជាតិហ្នឹង អឺពិតជាមានការអភិវឌ្ឍហើយ បាទ អឺសាំងវិញនេះនៅកម្ពុជាអស់ហើយចូលសាំងសាំងនេះម្ដងដល់សាំងវិញនេះនៅណាមានសាំងណាដបសាំងវិញ អេហ្នឹងញ៉ាំនៅណាហ្នឹង អឺនៅ អង្គការ បាទនៅនៅ ញូវយ៉ក នៅក្នុងអាគារហ្មង មើលគ្នាហ្មង បាទ លោកឯងខោគេថានៅក្រៅខ្ញុំថា UN ចាំនៅខ្ញុំអាចសម្គាល់ពេលខ្លះបានពេលទៅថាមិនទៅ UN មែនមានសម្គាល់ អឺ នេះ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 យ៉ាងហ្នឹង visitor ហ្នឹង សម្គាល់អ្នកមួយ នេះ visitor បាទនេះក៏ជាកិត្តិយសដែរដែលបានបងបងដែលបានអនុញ្ញាតអរគុណដល់អឺទូត UN ប្រចាំកម្ពុជាដែលបានផ្ដល់ការអនុញ្ញាតឲ្យចូលទស្សនាជនជាតិខ្មែរយើងចូលទស្សនានៅអគារ UN នេះឯងបាទ យើងទៅបានគ្រប់កន្លែងណា ហើយក្រោយពីទស្សនាយើងមកសម្រាប់អាហារសម្រាប់បន្តិចយើងនឹងបន្តដំណើរទៅទៀតបាទ បាទមិញនេះឃ្លានពេកនេះអត់បានថតមុនឥឡូវអស់លេងហ្នឹងឥឡូវអស់លេងញ៉ាំបាទ OK បាទអរគុណបាទឥឡូវនេះកម្មវិធីរបស់យើងដើរទស្សនកិច្ចនៅអង្គការសហប្រជាជាតិចប់ហើយវេលាម៉ោង5កន្លះជាង OK បាទឥឡូវនេះយើងបន្តចេញទៅក្រៅដែរបាទឥឡូវនេះយើងមកដល់ក្រៅហើយគឺចប់ត្រឹមមួយថ្ងៃនៅអង្គការសហប្រជាជាតិបាទនោះពងជ័យ OK ណា bye bye មកទីនេះអឺបានមកចូល UN នៅប្រទេសញូវយ៉ក OK bye bye អូភ្លេចទិញបានកាដូខ្លះនេះបានប៊ិចនឹងប៊ិចនឹងកន្លះដៃអាវបាទទុកជាអនុស្សាវរីយ៍ឥឡូវនេះមានភ្លៀងហើយ OK OK bye bye.